កសិករជនជាតិមិត្តត្រីថ្លែងនៅក្នុងឱកាសប្រកាសដោយអនុវត្តនៅកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដំណាក់ការទី4ឆ្នាំ2023ដល់ឆ្នាំ2028នេះព្រឹកថ្ងៃទី20ខែមិនិនាឆ្នាំ2028នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ឲ្យដឹងថានាពេលបច្ចុប្បន្ននេះកម្ពុជាខ្ចីថវិកាពីបរទេសប្រចាំឆ្នាំគឺតិចជាង20%នៃថវិកាជាតិសរុប សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានឲ្យដឹងថាបច្ចុប្បន្នការខ្ចីថវិកាពីក្រៅប្រទេសប្រចាំឆ្នាំរបស់កម្ពុជាមានទំហំមិនស្មើនឹង20%នៃថវិកាជាតិសរុបនោះឡើយដែលនេះជាលទ្ធផលនៃការអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈកាត់បន្ថយការពឹងពាក់លើការខ្ចីពីក្រៅប្រទេសសម្តេចតេជោហ៊ុនសែនថ្លែងយ៉ាងដូចនេះក្នុងឱកាសប្រកាសដាក់ឲ្យអនុវត្តកម្មវិធីកែតម្រង់ការគ្រប
ក្នុងការទទួលខុសត្រូវលើជោគវាសនារបស់ប្រទេសជាតិដោយបានកាត់បន្ថយការពឹងពាក់លើការខ្ចីពីក្រៅប្រទេស ទៅទៅវិញនៅក្នុងអតីតកាល30ឆ្នាំមុនចំណូលក្រុមសុខដែលយើងរកបានដែលខ្លួនឯងមានត្រឹមប្រមាណ1%នៃធនវិការជាតិសរុបតែប៉ុណ្ណោះមានន័យថាតម្រូវការប្រមាណ2%នៃធនវិការជាតិត្រូវបានដោះស្រាយដោយប្រភពធនធានជាជំនួយហិរញ្ញវត្ថុពីក្រៅប្រទេសនេះ គឺជាលទ្ធផលជាក់ស្ដែងដែលយើងសម្រេចបានស្របតាមគោលជំហរដឹកនាំដែលខ្ញុំបានប្រកាសជាសាធារណៈនាពេលកន្លងទៅគឺកែតម្រង់រស់មិនកែតម្រង់ស្លាប់ទស្សនៈដឹកនាំនេះរួមជាមួយនឹងសមិទ្ធផលជាក់ស្ដែងនៃកិច្ចការកែតម្រង់បានធ្វើឲ្យក្តីរំពឹងទុក ឬការកសាងប្រជាជាតិរបស់យើងត្រូវបានចារឹកទុកក្នុងបុព្វកថានៃរដ្ឋធម្មនុញ្ញឆ្នាំ1993ខ្លាយទៅជាការពិតនោះគឺទទួលខុសត្រូវខ្ពស់ចំពោះវាសនាអនាគតជាតិឲ្យឈានឡើងរីកចម្រើនលូតលាស់សម្បូររុងរឿងជានិច្ចនិរន្តរ៍និងប្រែក្លាយកម្ពុជាទៅជាកោះសន្តិភាពយ៉ាងពិតប្រាកដ សន្តិភាពនិងវិបលភាពសង្គមដែលកំពុងតែផ្ដល់មនុស្សធម៌ដល់យើងទាំងអស់គ្នានាពេលបច្ចុប្បន្ននេះបានធ្វើឲ្យយើងមានមោទនភាពយ៉ាងក្រៃលែងនិងមានការជឿជាក់កាន់តែរឹងមាំថាខ្មែរពិតជាអាចធ្វើបានប៉ុន្តែច្បាស់ណាស់ថាយើងមិនត្រូវស្កប់ស្កល់ឬលងលក់នៅក្នុងជោគជ័យបច្ចុប្បន្ននោះដែរ ទៅទៅវិញយើងត្រូវប្រឹងប្រែងរៀនសូត្រនិងដកស្រង់បទពិសោធន៍ពីការអនុវត្តនិងបណ្ដាបញ្ហាប្រឈមនាពេលកន្លងទៅដើម្បីបោះជំហានទៅដំណាក់កាលថ្មីជាបន្តទៀតជាមួយនឹងមហិច្ឆតាបែបប្រកបនិយមនិងមិនបង្អង់រងចាំប្រការនេះមានន័យថាយើងត្រូវវាតម្លៃឲ្យចំសកម្មភាពអាទិភាពដែលយើង ត្រូវធ្វើជាបន្តនឹងអាចធ្វើទៅបានដើម្បីឆ្លើយតបឲ្យចំសេចក្តីត្រូវការចាំបាច់របស់ប្រជាពលរដ្ឋនិងឲ្យស្របឲ្យសម្រេចបានលទ្ធផលកាន់តែប្រសើរនិងប្រកបដោយប្រសិទ្ធភាពខ្ពស់តាមការរំពឹងទុកស្របពេលដែលយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ លើកត្តាបរិបទនិងកត្តាបរិស្ថានគ្របដណ្ដប់ជារួមផងដែរដើម្បីធានានៅការកាត់បន្ថយផលប៉ះពាល់ជាអវិជ្ជមានឲ្យបានក្នុងកម្រិតជាអតិបរមា
សម្ដេចតេជោបានរំលឹកថានៅក្នុងអតីតកាលទស្សនៈដឹកនាំនេះរួមជាមួយសមិទ្ធផលជាក់ស្ដែងនៃកិច្ចការកែទម្រង់បានធ្វើឲ្យក្តីរំពឹងទុកលើការកសាងប្រជាជាតិរបស់កម្ពុជាត្រូវបានចារឹកក្នុងបបិកថាក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាឆ្នាំ1៩៨០ខ្ល้ายទៅជាការពិតនោះគឺទទួលខុសត្រូវខ្ពស់ចំពោះវាសនាអនាគតជាតិឲ្យបានឈានឡើងរីចម្រើនលូតលាស់សម្បូររុងរឿងជានិច្ចនិរន្តរ៍និងប្រែក្លាយកម្ពុជាឲ្យទៅជាកោះសន្តិភាពយ៉ាងពិតប្រាកដសម្ដេចតេជ
Đại Campuchia miền một tận đáp hiệp giang cây lên những miền cao chơi chè căn tây rừng mỏm thác, khăm ai bật chi ăn thừa bản. Sầm đại di chơi nhiều rát môn trai bản đã tươn đòi môn trai group khnết thác trai bằng trai những liên sốt bị cả anh vợ nợ bận đa bận nhà hà prachom. Đam bay đa sai từ đầm nạ cao tham ai bận tham tiết chi mui những mahajata bài prakat nhóm đòi mình bằng ăn ở rừng chậm. Prakani miền đại thác những trai việt đầm lai ở chậm sắc cam áp hiệp ắt tiếp hiệp đại dương trai thừa chi bận toán những ai thừa tự bản đam bay ai chơi top ở chậm. Nâng phiếp chăm bách đồ bà bà chìa bà rốt Aoi xâm rạch bàn lật tập hòa cảnh tại bà xa Nâng bà gọp đòi bà xa tập hiệu khu phút Tạm cà rung bằng tốc Sở bê đại dương trời tài miên kà bà rong bà giặt khu phút Lưu gạt ta bà rì bắt Nâng gạt ta bà rì than cổ rộp đàn đập chi rung phong đáy Đàm bây thị niên nâng gạt bọn thói chi ở vệ chú miên Aoi miên khăn nông cầm rạch chi á tế bà rà mạ.